ឡូយនេះឯងទៅរួចដែរមិនអីទេហើយនេះយើងមកចៃអញទៅនិយាយជាមួយមិនតូចនោះមិនអីទេតែឆាត់វាធ្វើបាបរាងកាយមិនតូចដល់ហើយយ៉ាងម៉េចអីរៀបចំឲ្យវាលឿនបន្តិចទៅយើងឲ្យពួកឯងនេះរៀបចំបែបសាមញ្ញតែឲ្យវាលឿនលឿហើយធ្វើបែបតាំងចិត្តបន្តិចទៅវើយយើងដឹងហើយមិនចាំបាច់មកដាស់ទឿនយើងនោះទេយើងខ្លាចឯងនេះវាភ្លេចក្រែងលោកឯងគិតថាឯងនេះជាកូនកំឡោះអីទៅណាខ្ញុំនឹងមិត្តរបស់ខ្ញុំមិនដាច់ភ្លេចនោះទេល្អណាស់បើមិនភ្លេចអញ្ចឹងរៀបចំឲ្យល្អណាកិច្ចការរបស់យើងរួចហើយឥឡូវចេះឯងនៅទីនេះយើងទៅធ្វើការងារផ្សេងហើយយើងក៏មានអ្នកចាំជួយដូចគ្នាបងឡើយអូយមកទីរៃយើងនេះជឺក្បាលជំនួសស៊ូស៊ូណាសំឡាញ់បងឡើយបងឡើយបងឡើយពួកឯងឡើងដៃបងប្រុសយើងទៅយើងមានសិទ្ធិជាងពួកឯងអូយនេះគ្រិតយើងក៏មានសិទ្ធិដែរណាព្រោះតែយើងនេះជាសង្សាររបស់បងឡើយស្អីគេសង្សារនេះឯងនិយាយខុសតែដឹងឃើញនឹងឯងតែរត់ចោលបងឡើយទៅរយនេះថ្មីហ៎អូយនេះកាតាវនេះកាជុកហើយនេះកាតានេះជាគំនេះកាជុកនេះកាតាបានហើយនឹងចាំចេះមកឆ្លុះគ្នាដូចជាកូនក្មេងតកើតអ្នកណាល្អអ្នកណាអាក្រក់ខ្ញុំហ៎ចេះកាត់ក្តីហើយសំមុខទៅនឹងពីរនាក់អូយនេះគ្រិតកំខ្លាំងហើយបែណាមានហើយនឹងគ្រិតបងឡើយទោះបីនឹងម៉ៅវារៀបការជាមួយប៉ាប៉ាចុងរបស់គេក៏ដោយតែអូននេះនៅស្រឡាញ់បងណាបងឡើយអូននេះក៏នៅស្រឡាញ់បងដែរអូនចាំបង24ម៉ោងណាបងចង់ឲ្យអូនចូលស្ដីដណ្ដឹងបងក៏បានដែរបងឡើយបងប្រកបប្រមាណចាំស្អែកណាអូនចូលដណ្ដឹងណាបានហើយឈប់លំនៅគ្នាទៅបងយើងមិនមែនជាទំនេញទេវិញមានតែបងឡើយបានហើយឈប់ឈ្លោះគ្នាទៅគួរឲ្យរំខានណាណែនេះនៅជជែកគ្នាដល់ណាការងារយើងរួចហើយនៅបាទលោកប្រុសឆាតខ្ញុំបាទណារៀបចំរួចហើយអូអញ្ចឹងហ៎អូហូយថ្ងៃនេះមកជុំគ្នាតែម្ដងហើយណោះទាំងសងសាចាស់និងសងសាថ្មីនាំកូនក្រមុំចេញមកម៉ៅបងឡើយកុំគិតចង់ញញឹមដាក់វាអសោះណាមនុស្សដែលកូនត្រូវញញឹមដាក់គឺមានតែប៉ាព្រោះកូនជាកម្មសិទ្ធិរបស់ប៉ាតែម្នាក់គត nhưng mà nó khmắc kế. Ồ hôi, ni con nó khlai khmắc kế tiệt đó. Puộc jeung chất khlai chi bđai propon nưng khni hay na. Huy, a khlem ta. Alo a khlem. Chubai chubai, pai ni kanlang ka ngia, kom pok te mien panha hay chubai. Tha như mịch, mien panha ăn chăng ơ? Bơ chăng ban hay na, bǹtịch tiệt jeung tđal hay.នៅនឹងហើយណាហាមរតនាឲ្យសោះ
គិតចង់នាំកូនក្រមុំយើងរត់ឲ្យសោះណាអូយអាចភេបរត់ខ្លាយបងម៉ៅបងស្ដាយក្រៃមែនទេតោះម៉ៅមានពេលទីនោះទេចង់ទៅណាម៉ៅអ្នកទាំង3ហាមត់ទៅសោះបើអ្នកទាំង3មត់ខ្ញុំនឹងធ្វើឲ្យសាហាវជាអច្ឆាទៀតខ្ញុំនឹងកាត់ដណ្ដប់អ្នកទាំង3ចោលអូយតោះម៉ៅអា២អ្នកនឹងវាយ៉ាងម៉េចវាថាកន្លែងការងារមានបញ្ហាតែមើលទៅគ្រឿងចាក់ដំណើរការធម្មតាអន្តាហើយទេទៅពួកវាក៏មិនចូលទៀតនេះវាកាត់ស្អីវាអញ្ចេះអើយអា២អ្នកច្បាយណា២អ្នកមកសំងំត្រង់នេះទេហើយទូរស័ព្ទពួកឯងទៅណាមិនក៏ទេមិនចូលច្បាយគឺវាគឺស្អីហ่าមិនក៏មិនឆ្លើយហើយមកធ្វើមុខធ្វើមុខដូចជាឃើញខ្មៅអញ្ចឹងហ่าវាស្អីវាស្អីនៅពីក្រោយហ่าអុយគូស្តាល់អាស្គហាច្បាយហើយខ្ញុំសុំទោសផងណាច្បាយពួកខ្ញុំក៏មិនចង់ធ្វើបែបនេះដែរប៉ុន្តែពួកគេបង្ខំខ្ញុំណាច្បាយពួកមានណាច្បាយពួកខ្ញុំត្រូវទៅរកផ្លូវរួអុយពួកអាឈួតអញ្ចឹងបានន័យថាពួកឯងខុសទូរស័ព្ទថាយើងមកទីនេះពួកឯងបោកយើងមែនទេហ่าច្បាយរឿងហ្នឹងគឺបែបនេះច្បាយអើយបាត់ជំនាញក្តីសក់ណាមកធ្វើការងារអង្គុយតលែងក៏បានលុយដែរមែនណាណាច្បាយគ្មានថ្ងៃដឹងទេដល់ជៀបហ៊ុយហ៊ុយពូស្តាល់អើយអាសង្ហាឆាមិចលបងសង្ហាឡោពួកឯងនេះចង់មានជីវិតរស់អត់ចង់បើចង់ពួកឯងត្រូវតែធ្វើតាមយើងហើយហើយចុះបើយើងមិនធ្វើវិញនោះបើឯងធ្វើឯងត្រៀមនេះគុកអស់មួយជីវិតទៅណាព្រោះថាផោះតាំងពួកយើងនេះបានបញ្ជូនទៅថ្នាក់លើឲ្យបើពួកឯងចង់មានជីវិតហើយមានតោសស្រាពួកឯងត្រូវតែធ្វើតាមយើងបើអញ្ចឹងពួកខ្ញុំត្រូវធ្វើយ៉ាងម៉េចទៅលបងសង្ហាມັນពិបាកនោះទេព្រោះតែពួកឯងនេះទូរស័ព្ទទៅប្រាប់មេរបស់ពួកឯងថាកន្លែងកាំងនេះមានបញ្ហាបានបានបានហ៊ឺយអាខ្នងអាខ្លឹមពួកឯងក្បត់យើងហ៊ឺយច្បាយឲ្យពួកខ្ញុំសុំទោសពួកខ្ញុំមិនចង់ជាប់គុកអស់មួយជីវិតនោះទេហើយណាមួយច្បាយក៏បានធ្វើខុសច្រើនដែរអាក្រពើរមើលគុណឯងក៏ដូចគ្នាតែមនុស្សដូចជាអាឆាតយើងនេះមិនព្រមចោះចាញ់ឯណាដល់ងាយងាយទេវិញហ៊ឺយអាសង្ហាឆាប់ទម្លាក់កំភ្លើងចោះបើមិនអញ្ចឹងទេពូស្តាល់នេះនឹងបានចោះទៅជួបយមរាជជាមិនខានបានហើយអាឆាតទោះបីឯងសម្លាប់ពូស្តាល់ក៏ឯងនេះគេមិនផុតដែរពេលវេលាឯងត្រូវចាប់ត្រឹមនេះហើយមនុស្សដូចជាអាឆាតយើងនេះហេដែលត្រូវមកចាប់ងាយងាយបែបនេះគ្មានផ្លូវទេវើយអាឆាតនេះឯងមិនទាន់ភ្ញាក់រលឹកទៀតទេកម្មដែលឯងបានសាងវាច្រើនណាស់ហើយទាំងក្បត់ជាតិទាំងលោបលន់ចង់បានទ្រព្យសម្បត្តិអ្នកដល់ទេជេរបានល្អតែយើងនេះមិនបានក្បត់ជាតិអីណាស់ណានោះទេយើងគ្រាន់តែចង់បានសម្បត្តិធម្មជាតិដើម្បីយកទៅលក់វាបានលុយច្រើនណាស់វើយ
ច្បាយចុះច្បាយអត់ខ្លាចប្រលឹងដូនតាខ្មែរទេអីអាធំបើយើងខ្លាចយើងមិនមានថ្ងៃនេះទេវើយមានបានដោយសារអាកាលក់សម្បត្តិធម្មជាតិហ្នឹងឯងប្រលឹងដូនតាខ្មែរមានច្រើនណាស់ទោះបីយើងមិនសម្លាប់ឯងក៏ប្រលឹងដូនតាខ្មែរដាក់តឯងដែរយើងរងចាំថ្ងៃនោះណាវើយក៏មកតាមយើងឯសោះណាអាសង្ហាយើងដឹងណាថាឯងធ្វើបែបនេះដើម្បីជួយអាលុយតែយើងមិនឲ្យពួកឯងសំតាមបំណងនោះទេសំឬមិនសំតែសំខាន់ពេលនេះអាលុយប្រហែលជានាំមករត់ទៅដល់ជើងមេឃបាត់ហើយទេដឹងបើវាទៅដល់ជើងមេឃយើងនេះនឹងតាមទៅដល់ជើងមេឃដូចគ្នាចាំទុកហើយមិនដឹងថាពេលនេះមកគេទៅជាយ៉ាងណានោះទេអើយខ្លាចហើយយើងមិនធ្វើអីពួកឯងនោះទេអរគុណហើយដែលជួយភ្នាក់រលឹកអើយណែពួកឯងពេលមិនឆាត់ត្រឡប់មកវិញពួកយើងគួរតែឆ្លើយយ៉ាងម៉េចទៅយើងក៏មិនដឹងដែរវ៉យណែពួកឯងយើងក៏មិនដឹងដែរនិយាយមិនឆាត់នោះមកបាញ់យើងងប់អើយពួកឯងមើលណោអើយយកយកមកទៅណែពួកនាងទាំង3ឯណាកូនក្រមុំរបស់យើងគឺស្អីបើពួកឯងមិនឆ្លៃទេយើងនឹងសម្លាប់ពួកឯងម្ដងម្នាក់ម្ដងម្នាក់តើអ្នកណាពួកស្លាប់មុនគេទៅណោះនាងកជ្រូកនាងចកុំឬមួយក៏នាងខ្មៅនោះអេស្ងាត់ល្អយើងសួរពួកឯងម្ដងទៀតអាលុយវាទៅទិសខាងណាគឺតោះណោណែបើម្នាក់ចោលទៅឆ្វេងម្នាក់ចោលទៅស្ដាំហើយម្នាក់ទៀតចោលមកត្រង់បែបនេះឲ្យយើងដឹងយ៉ាងម៉េចបានថាវាទៅទិសខាងណាឲ្យប៉ិតប្រកបឆាប់ឆ្លើយមកថាវាទៅទិសខាងណាគឺតោះណោណែនេះពួកឯងកំពុងតែលេងសៃហ្នឹងយើងគ្មានពេលមកលេងសៃជាមួយពួកឯងទេណាយើងរាប់ពី1ដល់3បើពួកឯងមិនឆ្លើយទេយើងនឹងបាញ់សម្លាប់ទាំង3ហើយណា1 2ហើយណាគឺ3ទៅហើយណាបើយូរឲ្យប្រាប់បែបនេះវាចាប់បាត់ទៅហើយរឿងច្រើនមែនអូយអាតបិឆោតនេះពិតជាកាច់សាហាវពិតមែនមែនហើយមែនហើយមកលឿនឡើងឆាប់ឡើងឡានមកឆប់មកនៅមានអីទៀតមែនទេនេះពួកយើងគ្មានពេលទេណាបាទឆាត់វាមកទាន់ណាពួកយើងនេះប្រកាសជាស្លាប់ទាំងអស់គ្នាចាក់ជីមិនខានលោកហ៎តើតម្លាក់អីចោះខ្ញុំអត់ទៅទេមកមិនក៏មកនិយាយអញ្ចឹងអាសង្ហាវាខំលះបងច្រើនណាស់ដើម្បីពួកយើងខ្ញុំដឹងថាសង្ហាគេលះបងដើម្បីពួកយើងតែខ្ញុំមិនអាចអត់ស្មាននិយមទៅចាំមកបាននោះទេខ្ញុំស្មានតែមកបារម្ភពីរឿងអីតាមពិតណាមកបារម្ភពីរឿងនឹងសោះបើរឿងហ្នឹងមកកំភៃអីពេលនេះអ្នកមីងនៅកន្លែងដែលមានសុវត្ថិភាពហើយហើយអាចឆាត់កត់ first អីអ្នកមីងមិនកាត់ដែរមកវ៉ាចាប់ឡើងឡានទៅឈប់មើលទៅដូចជាមានសេចក្តីសុខខ្លាំងណាស់เนาะតែពួកឯងកុំសង្ឃឹមអីសោះថាយើងនេះនឹងឲ្យពួកឯងមានសេចក្តីសុខនោះបើយើងមិនបានអ្នកណាក៏មិនបានដូចគ្នាស្លាប់ទៅមកប្រយ័ត្នអត់ណាស្អាស្អាសង្ហាស្អាអើយហេតុអីមិនត្រូវជីវា
សង្ហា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 មានអាយមិនហើយអាយកំដៅអីណាមិនបានអាយមករាប់គ្រាប់ជំនួសពួកយើងទៅវិញសង្ហាសង្ហាពួកតែអ្នកនឹងជឿមកសំបីរបស់ខ្ញុំខ្ញុំមិនចង់បាត់បងបងថាអ្នកនឹងទេសង្ហាអាសង្ហាអាយណាពិតជាល្ងងខ្លាំងណាស់អាល្ងងអ្នកតែគូកាត់អីមិនមែនជាអាយនោះទេគឺគូតែយើងអាយលឺទេអាចជួយចូលបងអាយកាត់តើបងអ្នកណាមើលថែមកអាយមិនដឹងទេម៉ៅទិះស្រឡាញ់អាយខ្លាំងណាស់សង្ហាតែអាយជាមិនស្រឡាញ់របស់យើងយើងហ្នឹងមិនចង់បាត់បងអាយនោះទេសង្ហាសង្ហាសង្ហាអាយនេះមកយើងកាត់អីយើងមានសេចក្តីសុខពួកថាយើងមិនឃើញនេះដែលយើងឆ្លងនេះទីបានរស់នៅជាមួយគ្នាអាសង្ហាតែយើងមានពាក្យចុងក្រោយចង់និយាយទៅកាន់ម៉ៅតាមពិតទៅយើងមិនឆ្លងម៉ៅច្រើនឆ្នាំមកហើយទោះយើងដឹងថាអាយងាកចាត់ទុកយើងជាមិត្តរបស់អាយក៏ដោយតែយើងមានអ្វីមួយចង់សុំអាយជាលើកចុងក្រោយយើងចង់លើកពាក្យឆ្លងជាងពីមុនអាយតើបានតិចម៉ៅយើងចង់ប្រាប់ថាយើងក៏ស្លាយអីដែរអូម៉ៅយើងបានលឺពាក្យស្លាញ់ចេញពីមាត់ឯងហើយអាសង្ហាតាំងអារម្មណ៍ឡើងណាស្ងាអាសង្ហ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 ាអាសង្ហាអាសង្ហាក្របទី1ឯងអាចគេចផុតតែក្របទី2ឯងគេចមិនផុតទេវើយស្លាប់ទៅហ៊ុយអាកាចាស់យើងចាស់មែនតែយើងមិនខោដូចមុនទេវើយយើងនេះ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 កំដាប់ដៃរត់ទៀអូអាចងៃមិនក៏មិនខាងទៀតទៅអាកាចាស់ឥឡូវមានកម្លាំងហើយណោះអើអញមានកម្លាំងចឹងអញត្រូវតាមបោកុំឲ្យដល់វេនយើងម្ដងអសោះណារឿងរាវវាចប់អស់ហើយវេនឯងគ្មានទេមានតែពេលចូលគុកមកមកសង្ហាអាសង្ហាឯងស្លាប់ដើម្បីយើងយើងនឹងមកគ្មានថ្ងៃភ្លេចឯងទេយើងនឹងចងចាំឈ្មោះឯងរហូតដល់ថ្ងៃស្លាប់កូនតាកូនតាវ៉ៃគីតាចាបងម៉ែអូយស្មានឹងហើយទៅក្រោកណោណោមើលថ្ងៃឡើងកំពូលចុងស្នោដែរណែអូវាកុំថាឲ្យកូនមកពីកូននេះអស់ល្ងយអាអស់ល្ងយដេកវិញតាំងពីម៉ោង6ល្ងាចដល់ម៉ោង9ព្រឹកបានក្រោកខ្ញុំនេះវាខ្មាស់គេមានកូនកុំមួយដើរទៅដល់ណាខ្មាស់គេដល់ហ្នឹងឯងដឹងអត់ព្រោះថ្ងៃនេះខ្ញុំខ្មាស់គេដូចដើរស្រានអញ្ចឹងហើយឯងមានដឹងអត់ថាកូនតាវាកាត់តរណាត្រង់មកវិញឯងនឹងយីអូវាអាណាក្រក្រតែមករកខ្ញុំទាំងអស់ហ្មងហើយអើបើកូនតាវាគឺជាស្រីឯខ្ញុំគឺជាប្រុសបើមកកាត់ត្រង់មកវិញឯងគឺថាកាត់មករកខ្ញុំមែនអើយពុកម៉ែទាំងពីរឈប់ឈ្លោះបកកាយគ្នាពុកម៉ែទាំងពីរជាពុកម៉ែរបស់ខ្ញុំណាបើមិនឲ្យខ្ញុំកាត់តអ្នកទាំងពីរខ្ញុំកាត់តណៅអើដឹងហើយថាកាត់មករកពុកម៉ែតែកាត់ត្រង់មកឯងច្រើនជាងពុកក
ាត់រោឯងណាកាត់រោឯងហ្នឹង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 អើយកូនតាអើយនេះទីរាយអូនឯងហើយនៅគេដល់ប្រអងយុទ្ធនាបែរហើយអញ្ចឹងខ្ញុំឡើងដល់ឆ្នាំមិនរួចទៅខ្ញុំមិនដឹងឯងចុះមានបកាច់អាបកាច់ណាពេលមកយកប្រអងបើសិនតែឃើញកាប់វាអាចាស់ក្បាលម្ដងអូឯងខ្ញុំភ្លេចល្ងាចមិញជិះ10ប្រអងយកទៅដាក់ឡើងដល់7អោលោកប្តីខ្ញុំម៉ៃយកតែខ្លួនឯងហើយដើរចូលគេពីពេញហ្នឹងឯងអញ្ចឹងយើងគិតធ្វើយ៉ាងម៉េចយោខ្ញុំមិនដឹងឯងបើទឹកខ្នាតពីនៅលើចុងហើយប្រអងខ្ញុំដោះបាត់ទៀតអូខ្ញុំនឹកឃើញឯងឯងនៅចាំខ្ញុំហ្នឹងឯណានេះឯងអើយឯងយកណាមកទៅឯងចាំតែមើលទៅឯងឃើញទេខ្ញុំមកឆ្លាតណាបើយើងឡើងវាមិនរួចយើងអាកោវាបលំទៅឯងចាំមើលតែមកម៉ោងអីទៀតដឹងថាលំអ្នកសង្ហាអ្នកម៉ៅធ្វើអីហ្នឹងខ្ញុំកំពុងអាដើមត្រោតមិនសិនងោមិនក៏អ្នកឯងមិនប្រឆេះវាអាទៅអូយអ្នកឆាតអ្នកឯងចេញមកលងបាប់ចិនមកបើយើងប្រឆេះវាអាវាអស់ប្រេងតែបើយើងអានចាវាអត់អស់ប្រេងហើយចាលំស្រួលទៀតមែនទេប្តីខ្ញុំអាខ្ជូខ្ពស់មកដូចអ្នកឯងទេងងងអូយបើអ្នកឯងអានចឹងមួយឆ្នាំក្រោយទៀតដើមត្រោតនេះវាមិនតលំផងអូយអ្នកបងខ្ញុំបលំវាអាលំឬមិនអាលំអត់មានទៅក្បាលអ្នកឯងទេហើយបើថាទៅក្បាលអ្នកឯងដៃទៅកាត់ក្បាលនឹងចោលទៅវាលេចទៅហើយខ្ញុំឃើញពួកអ្នកឯងនេះជាញាតិអ្នកស្រុកទៅខ្ញុំមកប្រាប់ក្រៃលោអ្នកឯងនេះវាឆោតមិនដឹងអីហេនេះនេះអ្នកឯងចង់មើងងាយខ្ញុំអីទូបីខ្ញុំនេះមិនចេះអសោះស្បែកតែមិនទូមែនតែក៏មិនមែនល្ងងដល់ថាមិនដឹងខ្ចីដែរមែនហើយអ្នកឯងក៏មិនចង់ប៉ូលីប្រទេសខ្ញុំអូនមែនប៉ូលីទេពាក់លីណៃនេះណៃក៏មិនចង់ពាក់លីខ្ញុំហ៎ហើយភាសាស្អីទេនេះពាក់លីពូលីស្អីអាហ្នឹងដូចជាប៊ូលីទេហ៊ីនេះនេះអ្នកឯងចង់មើងងាយខ្ញុំទៀតហើយស្មាត់តែខ្ញុំអត់ចេះអង់គ្លេសហ្នឹងមែនខ្ញុំប្រាប់អ្នកឯងឲ្យខ្ញុំរៀនខ្មែរឡើងអរត់រៀនអង់គ្លេសហ្នឹងឡើងអាលីទីបំផុតខ្ញុំឡើងថ្នោតហ្នឹងហើយបើអញ្ចឹងអ្នកឯងចង់គិតអីក៏គិតទៅខ្ញុំនេះសុំទៅផ្ទះមុនហើយហើយអ្នកឯងនៅអាដល់ហ្នឹងហើយឆ្នាំក្រោយដាច់ហើយយេចောင်းមើងងាយគិតថាណៃឆ្លាតហ្នឹងណៃឆ្លាតដល់ខ្ញុំទេបាទប្អូនអាទៀតចាក់បងខ្ញុំមិនហើយអញអាយុហើយអត់ឃើញដៃសុំមិនមិនតិចអើយខ្ញុំមិនដឹងទេអញប្រហែលជាដើមត្នោតនេះវាខ្លឹមច្រើនពេកហើយតើឯងទៅផ្ទះវិញតើអីអឺម៉ែវាយើងកំពុងតែក្រក្រអញ្ចឹងឧទាហរណ៍ថាបើសិនតពួកយើងដើរដើរសុកសុកខូនលុយ10000ដុល្លារជ្រុះតើម៉ែវាឯងមានអារម្មណ៍យ៉ាងម៉េចចាក់អីវិញញ៉ោមកខ្ញុំវិញមានអារម្មណ៍ថារំភើបញាប់ញ័រហើយខ្ញុំនឹងទៅយកបាសមកចាក់ជ្រឿងរំលេងឲ្យសប្បាយខ្ញុំមកគិតនេះឯងដែរម៉ែវាលុយអូអាយុយលុយច្រើនណាស់តែប៉ុណ្ណេះយើងខ្លាចជាអ្នកមានហើយមានហើយម៉ែវាឈប់ម៉ែវាមិនតន់រើសខ្ញុំនេះនឹងទៅយកបាសមកចាក់ច្រៀងរួមលេងដើម្បីអបអរសាទរអើឯងយំយំសប្បាយចិត្តណាស់ឯងណាសប្បាយចិត្តណាស់សប្បាយចិត្តណាស់ឯងណាសប្បាយចិត្តណាស់សប្បាយចិត្តណាស់ឯងណាសប្បាយចិត្តណាស់ចិត្តណាស់សប្បាយចិត្តណាស់ឯងណាសប្បាយចិត្តណាស់សប្បាយចិត្តណាស់ឯងណាឯងណាសប្បាយចិត្តណាស់សប្បាយចិត្តណាស់វាយ៉ាជំនុំឆេះយេម៉ាក់ងប់ជិះម៉ូតូអត់មានមើលឯងឯងដើរត្រូវផ្លូវរបស់ឯងសោះហ្នឹងតបុកអញដឹងបងលុយឯងតែមិនបាច់ខ្វល់ពីវាខ្វល់រឿងលុយដុំឯងវិញសប្បាយចិត្តណាស់ឯងណាសប្បាយចិត្តណាស់ម៉ាក់ងប់
នៅចោតតែអញខុសទៀតដើមវិញវាន់ពេញផ្លូវនេះសំណាងល្អឯងអញមិនបុកឲ្យងាប់មកមានលើក្រោយអញបុកឲ្យងាប់ឯងយីប្តីអញទៅយកបាសអីក៏យំលេះវ៉ៃមកឲ្យឯងមកហើយដាក់មកឯងដូចមកឯងណាខ្ញុំសុំបាត់ញាក់មកបាត់ទេណាអឺឯងដាក់មកชงมีกระป๋องมีชามีไอ้ก็อันซีได้นะตอบพวกมาบักเลยจุครับบักเลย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 ตอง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 ปุ๊นนี่ชูติดนะเคยเลยตองสำคัญตองตองไหนสิลุงร้องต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 องបានហើយឯងយើងសុបាយទៅប៉ុណ្ណឹងបានហើយតោះយើងយកលុយយើងយកទៅផ្ទះតោះឯងឯណាលុយយើងឯងឯងបានលុយបារៃក៏ធ្វើមកជើអាបាសនេះខ្ញុំទៅជឿគេមកឲ្យណាឯងមិញនឹងមានឃើញតែគេដាក់កណ្ដឹងអត់អត់ផងចឹងមានន័យថាក្មួយលងអីចឹងអូអាលៀនលោកអើយមកឯងទៅផ្ទះវិញអេចាយអេចោបឆ្នាំងល្អក៏តេងឆ្នាំងមិនល្អក៏តេងដបទឹកសុទ្ធក៏តេងដៃក៏តេងកំប៉ុងក៏តេងអេចាយអេចោបថាថាថាអពុឆោបពូបងតេងដបទឹកខៃអត់តេងតើក្មួយចឹងបើពួកអញតេងអញនឹងដឹងណាចាំខ្ញុំទៅយកអោបាត់បាត់ក្មួយចាយេទឹកត្រីនឹងសមដបចាក់ទឹកត្រីចោលយកដបទឹកត្រីលក់យេអូនឆ្លាតហើយចាក់សិនយេចាក់អស់ហើយយកដបទឹកត្រីទៅលក់សិនពូពូពូខ្ញុំមកហើយពូដបទឹកត្រីប៉ុណ្ណឹងលក់បានតម្លៃម៉ែនដែរពូអូក្មួយអាដបមួយហ្នឹងលក់បាន600ហើយអូថ្លៃម៉ែណែក្មួយអូអត់ទេពូខ្ញុំយកតែ500ទេ500ទីបាក់ហើយដកលក្គីមួយហើយ100ហ្នឹងពួកឯងយកខ្ញុំអត់យកអញ្ចឹងតែសិនណាហីកូននេះឆ្លាតនោះឆ្លាតវាចាក់ទឹកត្រីអស់នេះយកដបទឹកត្រីមកលក់ឲ្យឯងហើយឲ្យ600វាយកតែ500ទៀតណាអេចាយហើយដកលក្គីថ្ងៃមកឆ្ងាយពុកម៉ែពុកម៉ែកាត់អីនោះងអើយរឿងហ្នឹងវាវាឆ្ងាយណាស់កូនគូតាហើយកូនបានលុយមកពីណាទីហត់ដកលក្គីញ៉ាំហ្នឹងគូកូនណាយកដបទឹកត្រីមកដល់ចាក់ទឹកត្រីចាក់ឈុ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 ហើយយកដបទឹកត្រីយកទៅលក់ហើយបាន500អូម៉េចកូនឆ្លាតអូកូនឆ្លាតកូនតាថ្ងៃនេះបើពុកម៉ែមិនបានសម្លាប់កូនចោលទេពុកម៉ែមិនអស់ចិត្តទេអើយអើយកំរិតកំរិតអើយកំរិតកំរិត